្ងៃនេះខ្ញុំគណៈសមាភិបលើកយកវិធានបទមួយតកតងនឹងមនុស្ស5ប្រភេទ5ប្រភេទយើងមើលបងប្អូនពិចារណាមើលថាតើខ្លួនយើងនៅក្នុងប្រភេទណាមួយទី1លោកហៅថាមនុស្សសតេវោមនុស្សទេវោនេះគឺថាខ្លួនជាមនុស្សហ្នឹងប៉ុន្តែចិត្តជាទេវតាចិត្តនឹងលះបង់សង្គ្រោះដល់អ្នកដតីគ្មានគិតពីប្រយោជន៍ផ្ទាល់ខ្លួនទេអឺមិនសូវបានជាគិតថានឹងរកអីនឹងឲ្យបានមកឲ្យខ្លួននឹងមានបានអីទេបានមកហ្នឹងដើម្បីជួយសង្គ្រោះជាម៉ែជាឪជាបងជាប្អូនជាមនុស្សនៅក្នុងសង្គមជាតិនឹងក្តីរហូតដល់អ្នកនឹងលែងមានអាការខឹងច្នៃស្អប់គុំគួននេះណាជាមនុស្សបរិសុទ្ធឋានៈខ្ពស់ដូចជាព្រះសម្មាសម្ពុទ្ធអីជាដើមអញ្ចឹងទៅមនុស្សប្រភេទទី2លោកហៅថាមនុស្សសមនុស្សសោមនុស្សសមនុស្សសោនេះខ្លួនជាមនុស្សចិត្តក៏ជាមនុស្សដែរគឺវានៅសល់ដែរអំពើខុសឆ្គងឆ្គងប៉ុន្តែប្រឹងប្រែងអប់រំរក្សាគុណធម៌មានសីលធម៌រស់នៅល្អចេះជួយសង្គ្រោះចេះមានការទទួលខុសត្រូវក្នុងនាមជាឪពុកជាម្ដាយជាកូនជាប្រធានមិនធ្វើអំពើអីអាក្រក់ពលាវាសែរក្សាសីលបានល្អអញ្ចឹងទៅហ្នឹងខ្លួនជាមនុស្សចិត្តហ្នឹងក៏ជាមនុស្សដែរដល់ទី3មនុស្សសពេតោមនុស្សសពេតោនេះខ្លួនជាមនុស្សប៉ុន្តែចិត្តនឹងជាប្រែតយើងដឹងប្រែតវាស្រេកវាឃ្លានមិនចេះគ្រប់ចង់តែបានហើយមនុស្សប្រភេទនឹងខ្លួនជាមនុស្សចិត្តជាប្រែតនឹងគឺថាលោភលន់ចង់បានកេងប្រវ័ញ្ចឈ្នានេះធ្វើម៉េចឲ្យតែបានមកជារបស់ខ្លួនអានឹងចិត្តជាប្រែតមិនបានសុខទេគឺថាក្តៅក្រហាយលហូតចឹងតែដល់ទីប្រាក់ទី4គេហៅថាមនុស្សៈតិរិឆានោតិរិឆានោខ្លួនជាមនុស្សចិត្តជាតិរិឆានោនឹងលែងដឹងខុសត្រូវហ្នឹងម៉ែឪបងប្អូនធ្វើបាបឬក៏ថាចាប់កូនចាប់ចៅខ្លួនឯងឬក៏ធ្វើអំពើអនាចារពាលាវាសែចឹងទៅអានឹងគេហៅមនុស្សដេរិឆានដែរហើយដល់ទី5នោះគឺមនុស្សនេរយិកោមនុស្សនេរយិកោមនុស្សខ្លួនជាមនុស្សប៉ុន្តែចិត្តជាសត្វនរោក្តៅកហល់កហាយចំណែនឈឺនេះគុំគួនហោវិធីធ្វើម៉េចឲ្យគេវិនិច្ឆ័យអន្តរាយអានឹងមនុស្សនឹងដុតកម្ដៅខ្លួនឯងឲ្យគ្មានសេចក្តីសុខគេមនុស្សសពេតោនេះអាចដែរអ្នកដែលក្រពិបាកវេទនាអត់បាយអត់ទឹកហូបអីចឹងទៅខ្លួនជាមនុស្សប៉ុន្តែការរស់នៅនឹងជាប្រែតមនុស្សនេះជួនកាលត្រូវគេធ្វើបាបគេវាយគេតតគេធាក់នឹងមនុស្សនេះរយិកោអញ្ចឹងណាបើក្នុងចំណោមមនុស្សទាំង5ប្រភេទហ្នឹងមនុស្សសមនុស្សមនុស្សទេវោមនុស្សសមនុស្សសោមនុស្សសពេតោមនុស្សទេរិឆានោមនុស្សនេះរយិកោនេះយ៉ាងហោចគឺយើងត្រូវធ្វើជាមនុស្សសមនុស្សសោដែរខ្លួនជាមនុស្សសន្តានចិត្តជាមនុស្សមានទឹកចិត្តមេត្តាករុណាស្រឡាញ់រាប់អានជួយសង្គ្រោះ
មានការបំពេញតួនាទីល្អធំធៅក្នុងសង្គមហើយបើត្រូវអភិវឌ្ឍខ្លួនឲ្យទៅជាមនុស្សទេវៈដែលមនុស្សដែលគិតអំពីសេចក្តីសុខអ្នកដទៃច្រើនជាងសេចក្តីសុខខ្លួនឯងបរិចាគហ៊ានមិនមានគំនុំគុំគួនមិនមានចំណែនឈ្នះនេះអីទេអញ្ចឹងមនុស្សពីរប្រភេទហ្នឹងជាមនុស្សល្អដែលយើងគួររក្សាទុកក្នុងខ្លួនហើយបងប្អូនពិចារណាទៅខ្លួនយើងនៅក្នុងប្រភេទមួយណានៅក្នុងប្រភេទខាងក្រោមនេះត្រូវហ៊ានហួញឡើងលើវិញអនុមោទនាខ្ញុំគិតថាពីលើកយកប្រធានបទមួយតកតងនឹងថាតើរវាងមនុស្សនិងសត្វហ្នឹងខុសគ្នាថងណាក្នុងពុទ្ធសាសនាលោកបែងចែកមនុស្សមានលក្ខណៈ3យ៉ាងដូចសត្វហើយតែមួយខុសពីសត្វតែមនុស្សនិងសត្វយ៉ាងចំណុចទី1ដែលដូចគ្នាគឺលោកហៅថាកាមសញ្ញាកាមសញ្ញាមានន័យថាការមានសេចក្តីស្រឡាញ់ជាប់ជំពាក់វិញ្ញាណស្រួលទៅទៀតទៅមានប្តីមានប្រពន្ធមានកូនជាប់ជំពាក់វល់វល់ហ្នឹងសត្វក៏វាមានប្តីប្រពន្ធតាមសត្វអញ្ចឹងទៅមនុស្សយើងក៏មានប្តីប្រពន្ធការអីធំត្រូវអីអញ្ចឹងត្រូវខ្លះមិនត្រូវខ្លះអីអញ្ចឹងទៅក៏មានអញ្ចឹងទៅអញ្ចឹងអានេះបន្តពូជពងវងតកូលកាមសញ្ញានេះតែទី2លោកហៅថាគោចរសញ្ញាអាហ្នឹងរឿងព្រលឹមឡើងនាំគ្នាដើររកស៊ីរកចំណីមនុស្សក៏ទៅរកលុយរកកាក់ហូបកាទៀវហូបបាយអញ្ចឹងទៅសត្វចាបឧបហាររកចំណីតាមសភាវគតិរបស់វាអញ្ចឹងតែអញ្ចឹងទាំងសត្វទាំងមនុស្សត្រូវការការដើររកចំណីសម្រាប់ចិញ្ចឹមជីវិតនេះដូចគ្នាដល់ទី3លោកហៅថាមរណៈសញ្ញាមរណៈសញ្ញាមានន័យថាខ្លាចស្លាប់អត់ទៅបែកភ្ជួងយើងថាឲ្យម៉ូតូខ្ញុំបើមិនឲ្យខ្ញុំបាញ់យើងខ្លាចស្លាប់យើងឲ្យម៉ូតូគេតើឬក៏ថាអូកើតទឹកនោមផ្អែមមកត្រូវកាត់ជើងចេញយើងកាត់តែយើងមិនសុខចិត្តស្លាប់ទេអាហ្នឹងដោយសារអីដោយសារមានមរណៈសញ្ញានេះខ្លាចស្លាប់សត្វក៏អញ្ចឹងបើយើងយកដំបងយើងយកកបិតដេញកាប់វាទៅក៏វារត់ទៅឬក៏វាខាំយើងវិញអញ្ចឹងតែទី4ដែលខុសពីសត្វហ្នឹងមនុស្សខុសពីសត្វហ្នឹងគឺធម្មសញ្ញាមានន័យថាដឹងខុសដឹងត្រូវសត្វឧទាហរណ៍ថាឆ្កែចោះមេវាខំចំបំបៅដោះតាំងទូចមកការពារវាដល់ពេលវាធំឡើងជួងកោវាខំម៉ែវាជួងកោវាយកម៉ែវាធ្វើប្រពន្ធវិញអញ្ចឹងទៅក៏មានបើមនុស្សយើងមិនអញ្ចឹងទេមានកតញ្ញូមានការដឹងខុសដឹងត្រូវមានការចេះគិតពិចារណាវែងឆ្ងាយមានការរក្សាសិលការជួយសង្គ្រោះការធ្វើទានអីចឹងទៅហើយបើមនុស្សខ្វះធម្មសញ្ញានេះអានឹងគេហៅទៅជាមនុស្សដេរឆានវិញឯងលែងដឹងខុសលែងដឹងត្រូវកັບចាក់ធ្វើបាបជិះជាន់ចឹងទៅអានឹងលែងជាមនុស្សពេញលក្ខណៈហើយចឹងដើម្បីឲ្យបានមនុស្សពេញលក្ខណៈត្រូវមានធម្មសញ្ញាត្រូវមានគុណធម៌ត្រូវមានសេចក្តីល្អត្រូវមានសិលនៅក្នុងខ្លួនមានមេត្តាករុណាមុទិតាចេះយោគយល់សង្គ្រោះសន្តោសប្រោះប្រណីចេះដឹងគុណចេះតបគុណដល់អ្នកដែលមានគុណរបស់យើងចេះអប់រំខ្លួនអភិវឌ្ឍខ្លួនឯងឲ្យបានចម្រុងចម្រើនទាំងសុខភាពទាំងចំណេះដឹងទាំងគុណធម៌អ
ាហ្នឹងទើបសមជាមនុស្សពេញលក្ខណៈអនុមោទនាឧទាហរណ៍ថាបើយើងស្គាល់អ្នកទូចអ្នកធំមានបង្អែកអីចឹងទៅយើងចេះថាអូគាត់នឹងមានទីពឹងណាស់មានបង្អែកធំណាស់មានខ្សែធំណាស់ឧទាហរណ៍អីចឹងប៉ុន្តែទីពឹងខាងក្រៅហ្នឹងពេលខ្លះគេនឹកឃើញគេសប្បាយចិត្តគេជួយពេលខ្លះគេមិនសប្បាយចិត្តគេអត់ជួយចឹងហ្នឹងចឹងតោះលើយើងស្វែងរកទីពឹងខាងក្នុងទីពឹងខាងក្នុងហ្នឹងមានទាំងពីចរិយាមារយាទត្រឹមត្រូវសមរម្យចេះគួសមចេះទន់ភ្លន់ចេះសម្ដីសម្ដៅនឹងវិរុសពិសាជាសិលធម៌ប្រចាំខ្លួនមានទាំងចំណេះដឹងជំនាញពិតប្រាកដធ្វើការងារអីមួយនឹងគឺថាមិនមែនលុំលុំធ្វើឲ្យតែបានទេគឺពិតប្រាកដតកែអានឹងជាទីពឹងមួយដែរហើយនឹងមួយទៀតគឺបញ្ញាស្មារតីនឹងរៀងជ្រៅជាងចំណេះដឹងបន្តិចទៀតគឺភាពរឹងមាំខាងផ្លូវចិត្តមានស្មារតីរឹងមាំមានបញ្ញាហ៊ានទទួលស្គាល់ការពិតនៃជីវិតក្នុងជីវិតនឹងបានសុខបានទុក្ខល្អអាក្រក់គេស្ដីបន្ទោសគេថាមានរឿងអីក៏យើងអាចរក្សាចិត្តនឹងឲ្យមានលំនឹងបានចឹងក្នុងជីវិតនឹងបើពេលខ្លះដែលយើងជួបបញ្ហាស្មុគស្មាញហ្នឹងហើយយើងគ្មានលំនឹងខាងក្នុងគ្មានទីពឹងខាងក្នុងគឺថាធ្វើឲ្យយើងកើតទុក្ខច្រើនណាស់អញ្ចឹងយើងមានទីពឹងទាំងខាងក្រៅផងស្គាល់អ្នកទូចស្គាល់អ្នកធំមាន connection អញ្ចឹងទៅទំនាក់ទំនងល្អជាមួយមនុស្សប៉ុន្តែក៏ complex ត្រូវសាងតម្លៃឲ្យខ្លួនឯងជាទីពឹងខាងក្នុងមានសិលធម៌រស់នៅល្អចេះរៀបចំអរិយាបទរស់នៅនឹងឲ្យបានសមរម្យមិនឲ្យឆ្គាំឆ្គងមិនឲ្យធ្វើអ្វីដែលប៉ះពាល់ដល់អ្នកដទៃយើងហៅមួយទៀតថាជាសិលធម៌ឬក៏ចេះរក្សាសិលនឹងរក្សាសិលមានន័យថារក្សានៅអរិយាបទរស់នៅសកម្មភាពផ្លូវកាយផ្លូវវាចាហ្នឹងឲ្យបានត្រឹមត្រូវអាហ្នឹងបានទីពឹងមួយជាគុណតម្លៃមួយជាផ្កាមួយដ៏ស្រស់ស្អាតនៅក្នុងខ្លួនយើងចឹងមានទាំងសិលធម៌មានទាំងចំណេះដឹងពិតប្រាកដមានទាំងបញ្ញាស្មារតីមានខន្តីអត់ធន់អាហ្នឹងទើបជីវិតនឹងបានរឹងប៉ឹងអនុមោទនា